្តីបងប្អូនថ្ងៃនេះចោះដេញចោះប្រមាញ់ទៀតណាវាត្រៀមចោះប្រមាញ់ប្រមាញ់មើលសัตว์គេដាក់នឹងមុខសัตว์គេចាក់កអឡើយឡើងដេញហ្នឹងបងប្អូនអើយដេញតាមឈុកយើងដេញតាមឈុកម្ដងនេះយើងយកចេនីខាន់ចេញវាលខាន់យកចេនីចេញវាលយូរហើយយើងយកចេញម្ដងចុះដេញបងប្អូនណាយើងចុះដេញតាមតាមឈប ដេកគោលឥឡូវយើងចោះប្រមាញ់ហ្នឹងបងប្អូនពីរនាក់យើងចុះប្រមាញ់ពីរនាក់នេះអូនសៀងហើយកាន់អូនរាក់រាក់កាន់អកប្រៃច្រើនពណ៌ហើយអូនសៀងអូនសៀងកាន់អកអហើយអូនសៀងកាន់ហារីហៅស្ទាំងក្រហមខ្មែរយើងហៅស្ទាំងក្រហមបានមួយបងប្អូនបានមួយបានមួយអោប្រៃច្រើនពណ៌ប្រមាញ់បានមួយនេះយើងចុះលេងនៅតាមឈូកបងប្អូនចុះប្រមាញ់តាមឈូកសត្វយើងកាន់វាខ្ពស់លោកដែលខ្ពស់ចឹងដើម្បីវាសលឹងសលឹងតែបានឆ្ងាយពេលដែលវាសលឹងឃើញគឺវាប្រមាញ់ហ្នឹងនេះប្រភេទសត្វអកប្រៃច្រើនពណ៌អាហ្នឹងរបស់ក្នុងស្រុកយើងបងប្អូនហ្នឹងអកប្រៃច្រើនពណ៌ហ្នឹងរបស់ក្នុងស្រុក
ញបញអត់បាននេះសត្វនេះអត់បានអត់បានយីទៅបងប្អូនអើយមិនមែនចេះតែបានរហូតទេសត្វចុះដេញពីអ្នកបងប្អូននេះអត់សៀងនេះតែចឹងយើងចុះប្រមាញ់ពីអ្នកចឹងការប្រមាញ់យើងចុះចឹងបងប្អូនយើងចុះឈប់ចឹងហើយយើងដើរទៅដល់ពេលដែលសัตว์វាផ្អើសត្វប្រមាញ់យើងឃើញវាហោះចាប់ដែរនេះដូចហាត់ប្រាណមើលដែរបងដូចជួយសុខភាពដែរហាត់ប្រាណរូនសៀងកាន់ហារីដាក់កាន់អកប្រៃច្រើនពោះទៅមកវិដេញវិញមិនដេញតាមជុកនេះទៅដេញវិញសម្រាប់តិចសិនទៅវិញបងប្អូនអើយដេញបានតែថត់អត់តាន់ទៅយើងរៀបចំឲ្យបានទៅវិញបាយបាយអរគុណសម្រាប់ការទស្សនាវីដេអូ